មូលហេតុពិសេសដែលអ្នកគួរជប់បារីតើនឹងមានអ្វីកើតឡើងចំពោះរាងកាយនៅពេលដែលអ្នកឈប់ជប់បារីថ្ងៃនេះយើងនឹងបង្ហាញឲ្យដឹងពីមូលហេតុពិសេសដែលអ្នកគួរឈប់ជប់បារី1សុខភាពសួតរឹងមាំប្រសើរមួយក្នុងចំណោមមូលហេតុចម្បងនៃជំងឺមហារីកសួតគឺការជក់បារីឬហិរផ្សែងបារីពីអ្នកដទៃដូច្នេះប្រសិនបើអ្នកចង់ឈប់ជក់បារីនោះអ្នកប្រកាសជាអាចនឹងជួយសង្គ្រោះសួតខ្លួនឯងព្រមទាំងអ្នកដទៃពីហានិភ័យនៃជំងឺមហារីក2ចរន្តឈាមរត់មានលក្ខណៈប្រសើរឡើងដឹងទេថានេះគឺជារឿងដំបូងគេបង្អស់ដែលបានកើតឡើងនៅពេលអ្នកឈប់ជក់បារីក្នុងរយៈពេល 2-3 ម៉ោងចរន្តឈាមរបស់អ្នកនឹងមានភាពប្រសើរឡើងគួរឲ្យកត់សម្គាល់ហើយអត្រាបេះដូងនិងសម្ពាធឈាមរបស់អ្នកត្រឡប់ទៅកាន់ស្ថានភាពធម្មតាវិញខណៈដែលជាតិនីកូទីនដែលទទួលខុសត្រូវចំពោះការឡើងខ្ពស់នៃសម្ពាធឈាមនិងការកើនឡើងនៃអត្រាចង្វាក់បេះដូងគឺគ្មានវត្តមាននៅក្នុងរាងកាយទៀតនេះក៏នឹងធ្វើឲ្យចុងម្រាមដៃរបស់អ្នកមានកម្ដៅជាងមុនផងដែរក៏ព្រោះតែចរន្តឈាមរត់បានត្រឹមត្រូវក្នុងរាងកាយ3ធ្មេញសការជក់បារីជាប្រចាំអាចបណ្ដាលឲ្យកើតមានការរលាកឈឺមាត់ធ្មេញប្រែជាលឿងហើយនឹងធ្វើឲ្យមានខ្យល់ដកដង្ហើមមិនល្អថែមទៀតទោះជាយ៉ាងណាផលវិបាកភាគច្រើននៃបញ្ហាសុខភាពមាត់ធ្មេញដូចជាធ្មេញលឿងក៏ដូចជាខ្យល់ដង្ហើមមិនល្អនឹងបាត់ទៅវិញភ្លាមបន្ទាប់ពីអ្នកជក់បារីការជក់បារីក៏ជួយការពារអ្នកពីជំងឺអញ្ចាញធ្មេញផងដែរការឈប់ជក់បារីក៏ជួយការពារអ្នកពីជំងឺអញ្ចាញធ្មេញផងដែរ4ហានិភ័យនៃបញ្ហាបេះដូងត្រូវថយចុះការជក់បារីជះផលប៉ះពាល់ដល់សរសៃឈាមដែលបង្កគ្រោះថ្នាក់សុខភាពបេះដូងគួរឲ្យបារម្ភដូច្នេះនៅពេលដែលអ្នកឈប់ជក់បារីហានិភ័យនៃជំងឺបេះដូងនឹងត្រូវបានកាត់បន្ថយយ៉ាងខ្លាំង5ប្រព័ន្ធភាពស៊ាំមានភាពប្រសើរឡើងប្រព័ន្ធភាពស៊ាំល្អនឹងជួយការពារអ្នកឲ្យជៀសផុតពីជំងឺផ្សេងការជក់បារីជាប្រចាំធ្វើឲ្យប្រព័ន្ធភាពស៊ាំដំណើរការមុខងារមិនបានត្រឹមត្រូវហើយចុះខ្សោយបណ្ដាលឲ្យជំងឺផ្សេងងាយនឹងជ្រៀតចូលរាងកាយវាក៏បង្កើនហានិភ័យនៃការឆ្លងជំងឺផ្លូវដង្ហើមធ្ងន់ធ្ងរដូចជាជំងឺរលាកទងសួតនិងជំងឺរលាកសួតហើយចុងក្រោយជាលីកាសួតទាំងអស់នឹងត្រូវបានបំផ្លាញដោយសារទម្លាប់នៃការជក់បារីប៉ុន្តែហានិភ័យនៃជំងឺទាំងនោះនឹងមិនបានកើតឡើងទេប្រសិនបើអ្នកឈប់ជក់បារី